ជំរាបសួរកូនកូនជាទីស្រឡាញ់ទាំងអស់គ្នាចាថ្ងៃនេះវិលមកជួបជាមួយអ្នកគ្រូសាស្ត្រជាថ្មីម្ដងទៀតហើយតាមរយៈការបង្រៀនតាមប្រព័ន្ធអេឡិចត្រូនិកចាអ្នកគ្រូឈ្មោះអ្នកគ្រូខិតសុខេងជាគ្រូបង្រៀនថ្នាក់មត្តេយ្យសិក្សាកម្រិតខ្ពស់ចាតើកូនកូនជាទីស្រឡាញ់របស់អ្នកគ្រូទាំងអស់គ្នានឹងសុខសប្បាយទេកូនចាអ្នកគ្រូក៏សុខសប្បាយដូចគ្នាណាកូនណាចាអញ្ចឹងមុននឹងចូលដល់មេរៀនរបស់យើងអ្នកគ្រូក៏សូមណែនាំពីអនាម័យខ្លះខ្លះដល់កូនកូនចាអញ្ចឹងការធ្វើអនាម័យកូនត្រូវទី1ចាលាងដៃជាមួយសាប៊ូនិងទឹកស្អាតមុនញ៉ាំចំណីអាហារនិងក្រោយញ៉ាំចំណីអាហារហើយកូនត្រូវកាត់ក្រចកដៃឲ្យខ្លីខ្លីផងណាដើម្បីកុំឲ្យមានក្អែលឬក៏ដីអីចូលជាប់នឹងក្រចកហ្នឹងទៅធ្វើឲ្យមានមេរោគពេលដែលយើងញ៉ាំនំចំណីអាហារមិនបានសម្អាតចាអញ្ចឹងមុននឹងញ៉ាំគឺកូនត្រូវលាងដៃជាមួយសាប៊ូនិងទឹកស្អាតនិងក្រោយញ៉ាំចំណីអាហារហើយក៏ត្រូវលាងសម្អាតដូចគ្នាណាហើយបន្ទាប់មកទៀតគឺកូនរៀងរាល់ព្រឹកពេលដែលកូនងើបពីគេងកូនត្រូវសម្អាតមុខមាត់របស់យើងសម្អាតមាត់ធ្មេញយើងចាហើយងូតទឹកកក់សក់ជាមួយនឹងសាប៊ូចាខ្លួនប្រាណយើងក៏ត្រូវដុសជាមួយនឹងសាប៊ូឲ្យបានស្អាតល្អដើម្បីកុំឲ្យមានល្អងធូលីក្អែលជាបាក់តេរីជាប់នៅស្បែកខ្លួនក៏ដូចជាស្បែកក្បាលរបស់យើងចាអញ្ចឹងសុខភាពមាត់ធ្មេញខ្លួនប្រាណនិងស្បែកក្បាលរបស់យើងគឺត្រូវសម្អាតរៀងរាល់ព្រឹកពេលដែលកូនងើបពីគេងចាហើយបន្ទាប់មកទៀតកូនត្រូវធ្វើការហាត់ប្រាណចាធ្វើការហាត់ប្រាណដើម្បីឲ្យមានសុខភាពល្អចារាងកាយមាំមួនកាលណាកូនហាត់ប្រាណបានទៀងទាត់គ្រប់ពេលទៅគឺធ្វើឲ្យរាងកាយកូនកាន់តែមាំមួនមានសុខភាពល្អចាកាលណាមានសុខភាពល្អកូនឈ្នះជំងឺផ្សេងផ្សេងចាហើយមួយទៀតកូនត្រូវពាក់ម៉ាស់ការពារពីជំងឺផ្សេងផ្សេងពិសេសគឺជំងឺ COVID-19 ចាជាជំងឺមួយដ៏កាចសាហាវចាអញ្ចឹងពេលដែលកូនចេញទៅខាងក្រៅជាមួយលោកប៉ាអ្នកម៉ាក់កូនត្រូវធ្វើការពាក់ម៉ាស់ឲ្យបានត្រឹមត្រូវហើយត្រូវភ្ជាប់ជាមួយនឹងអាកុលឬក៏ជែលទៅជាមួយផងណាឧស្សាហ៍លាងដៃជាមួយអាកុលឬក៏ជែលឲ្យបានញឹកញាប់ចាបើសិនជាមិនចាប់បាច់ទេកូនត្រូវនៅផ្ទះចាកុំចេញទៅខាងក្រៅទីកន្លែងដែលប្រជុំជនមនុស្សច្រើនចានិងកុំជួបមនុស្សដែលប្លែកមុខចាខ្លាចចាហើយបន្ទាប់មកទៀតកូនត្រូវញ៉ាំបាយញ៉ាំម្ហូបចាចំណីអាហារឲ្យបានគ្រប់គ្រាន់និងទៀងទាត់តាមពេលវេលាណាដើម្បីឲ្យកូនមានសុខភាពកាន់តែល្អចាហើយមួយទៀតគឺកូនត្រូវញ៉ាំទឹកឲ្យបានច្រើនជារៀងរាល់ថ្ងៃចាកូនត្រូវញ៉ាំជាប្រចាំជារៀងរាល់ថ្ងៃណាគឺត្រូវញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ចាយ៉ាងតិចបំផុតគឺ1លីត្រកន្លះចាដើម្បីឲ្យមានសុខភាពល្អមកបួនចាកុំឲ្យកើតជំងឺកង្វះជាតិទឹកកាលណាកង្វះជាតិទឹកធ្វើឲ្យកូនមានរាងកាយស្គមអញ្ចឹងកាលណាស្គមប្រឈមនឹងងាយកើតជំងឺផ្សេងផ្សេងណាចាអញ្ចឹងកូនត្រូវញ៉ាំទឹកឲ្យបានច្រើនជារៀងរាល់ថ្ងៃចាក្រៅពីនោះទៀតគឺកូនត្រូវគេងចាគេងគឺគេងឲ្យបានគ្រប់គ្រាន់ដូចគ្នាណាកូនណាចាគេងឲ្យបានគ្រប់គ្រាន់
បើកាលណាយើងមិនបានសម្រាកមិនបានគេងគ្រប់គ្រាន់ក៏ធ្វើឲ្យសុខភាពយើងមិនល្អដូចគ្នាចាអញ្ចឹងការណែនាំឲ្យកូនកូនធ្វើអនាម័យគឺមានប៉ុណ្្នេះណាហើយអ្នកគ្រូសង្ឃឹមជឿជាក់ថាកូនកូនទាំងអស់គ្នាពិតជាធ្វើតាមការណែនាំរបស់អ្នកគ្រូក៏ដូចជាលោកគ្រូចាព្រោះកូនកូនសុទ្ធតែជាកូនកូនដែលឆ្លាតចាអញ្ចឹងមុននឹងចូលដល់មេរៀនអ្នកគ្រូក៏សុំរំលឹកនិងប្រាប់កូនដូចគ្នាណាហើយក៏អ្នកគ្រូគិតថាដឹងថាកូនកូនរបស់គ្នាពិតជាត្រៀមលក្ខណៈរួចរាល់ហើយចាអញ្ចឹងការត្រៀមលក្ខណៈគឺមានគ្មានអ្វីក្រៅពីសម្ភារៈសិក្សារបស់កូនទេចាគឺមានសៀវភៅសរសេរក្តារឈ្នួនចាមានវើតមានប៉ុងលុបមានខ្មៅដៃចូលលុបបន្ទាត់ចាហើយនឹងសៀវភៅពុំណាចាហើយពិសេសគឺដបទឹកឬក៏កែវទឹកអីដាក់ចិត្តខ្លួនណាកូនណាពេលដែលកូនស្រេកអញ្ចឹងគឺកូនយកមកញ៉ាំចាមាននៅក្បែរខ្លួនកូនជាស្រេចចាអញ្ចឹងមុននឹងចូលដល់មេរៀនថ្មីអ្នកគ្រូសុំសួររំលឹកមេរៀនចាស់ដល់កូនកូនទាំងអស់គ្នាសិនថាតើថ្ងៃមុនកូនកូនបានរៀនជាមួយអ្នកគ្រូពីមេរៀនអ្វីមើលកូនកូនណានៅចាំនៅចាំឯកូនថ្ងៃមុនយើងរៀនពីមេរៀនអ្វីចាល្អណាស់គឺមេរៀនទី4សរនិស្ស័យខ្មែរ13តួដំដំបងចាអញ្ចឹងតើសរនិស្ស័យខ្មែរ13តួដំបងហ្នឹងតើមានសរអ្វីខ្លះកូនមើលកូនណាចាំចាល្អណាស់គឺពិតជាត្រឹមត្រូវអរណាស់គឺពិតជាត្រឹមត្រូវអញ្ចឹងតាទៀងទាត់ទាំងអស់គ្នាចាស្រៈនិស័យខ្មែរទាំង13តួមានស្រៈអ្វីខ្លះកូនកូនទាំងអស់គ្នាអានឲ្យអ្នកគ្រូក៏ដូចជាលោកប៉ាអ្នកម៉ាក់ស្ដាប់ទាំងអស់គ្នាផងចាស្រៈអ្វីខ្លះកូនស្រៈចាស្រៈអ្វីខ្លះកូនអានទីមើលចាចាល្អណាស់ចាត្រឹមត្រូវហើយស្រៈអេចាអញ្ចឹងទី1ដំបូងគេគឺស្រៈអាណោះចាបន្ទាប់មកគឺចាគឺស្រៈអេបន្ទាប់មកទៀតគឺស្រៈអីចាស្រៈអឺស្រៈអឺស្រៈអូចាត្រឹមត្រូវហើយស្រៈអូបន្ទាប់ទៀតស្រៈអ៊ូស្រៈអើស្រៈអឺចាស្រៈអឺស្រៈអ៊ីស្រៈអេស្រៈអែចាអញ្ចឹងស្រៈនិស័យខ្មែរ13តួដំបូងគឺមានស្រៈអាដល់ស្រៈអែចាអញ្ចឹងតោះអានទាំងអស់គ្នាម្ដងទៀតចាស្រៈអាស្រៈអេស្រៈអីស្រៈអឺស្រៈអូស្រៈអ៊ូអសំតកូនស្រៈអឺស្រៈអូស្រៈអូស្រៈអ៊ូស្រៈអើស្រៈអឺស្រៈអ៊ីស្រៈអេស្រៈអែចាអញ្ចឹងស្រៈនិស័យខ្មែរ13តួដំបូងគឺមានពីស្រៈអាដល់ស្រៈអែចាអញ្ចឹងស្រៈនេះគឺមានសូសំឡេងពីណាចាសូសំឡេង2គឺសូ
សូ1គឺសូអានទៅតាមជញ្ជនៈពួកអនិងសូ1ទៀតគឺសូអានទៅតាមជញ្ជនៈពួកអូចាអញ្ចឹងស្រៈនិស្ស័យខ្មែរទាំង13តួដំបូងគឺមានស្រៈអាស្រៈអេស្រៈអីស្រៈអឹស្រៈអឺស្រៈអូចាស្រៈអូស្រៈអ៊ូស្រៈអើស្រៈអឺស្រៈអ៊ីស្រៈអេស្រៈអែចាត្រឹមត្រូវហើយពិតជាចងចាំល្អឆ្លើយបានអានបានច្បាស់ល្អមែនទែនណោះចាអញ្ចឹងកូនកូនចាំអានបន្តមកទៀតចានេះអ្នកគ្រូឲ្យកូនរៀនអានស្រៈនេះទាំង13តួនឹងដោយមិនបាច់គិតពីតាមលំដាប់ទេអញ្ចឹងមុនហ្នឹងគឺកូនបានរៀបរាប់តាមលំដាប់ឲ្យអ្នកគ្រូស្ដាប់រួចមកហើយចាឥឡូវកូនកូនអានមិនចាំបាច់តាមលំដាប់ឲ្យអ្នកគ្រូស្ដាប់ក៏ដូចជាលោកប៉ាអ្នកម៉ាក់ស្ដាប់ម្ដងទៀតមើលកូនដើម្បីឲ្យកាន់តែច្បាស់ណាចាអ្នកគ្រូអ្នកចង្អុលចាតាអានមកចាត្រឹមត្រូវហើយស្រអើហាត្រឹមត្រូវហើយស្រអែស្រអូស្រអើស្រអូស្រអេស្រអឺស្រអ៊ីស្រអ៊ូស្រអើស្រអាអើសំទោសនេះស្រអីនេះស្រអីនោះកូនណាចាស្រអីចាស្រអើចាស្រអែចាឃើញថាឆ្លាតឆ្លាតមែនតើចាមានការចងចាំនិងអានបានបាត់ច្បាស់ល្អត្រូវគ្រប់រូបគ្នាតែម្ដងចាអញ្ចឹងមុននឹងចូលដល់មេរៀនថ្មីរបស់យើងចាតែដៃអបអរមួយឆ្លាតឆ្លាតណាចងចាំឆ្លើយបានអានបានច្បាស់ច្បាស់ត្រឹមត្រូវតែដៃអបអរមួយចាអញ្ចឹងជំនន់ចូលដល់មេរៀនថ្មីអ្នកគ្រូសូមបងវាយអរគុណកូនៗទាំងអស់គ្នាចូលរួមស្ដាប់បទចម្រៀងជាមួយអ្នកគ្រូទាំងអស់គ្នាជាមុនសិនណាកូនណាតាI'm sorry.
បិទចម្រៀងចប់ហើយពីរោះទេកូនចាបិទជាពីរោះចាអញ្ចឹងចម្រៀងបានចប់ហើយអញ្ចឹងអ្នកគ្រូនឹងមានអ្វីមកបង្ហាញកូនបន្ទាប់មកទៀតចាអញ្ចឹងកូនកូនចាំសង្កេតណាសង្កេតហើយជួយប្រាប់អ្នកគ្រូទាំងអស់គ្នាផងចាចាមកហើយតើជាអ្វីកូនចាគឺជាស្រៈតើស្រៈនឹងដូចគ្នាយើងរៀនមកមុនណែចាមិនដូចគ្នាទេណាចាអញ្ចឹងគាត់ស្គាល់ទេថាតើជាស្រៈអ្វីខ្លះកូនអានថាម៉េចខ្លះហើយហ៎ចានេះស្រៈនេះអានថាម៉េចកូនចាឆ្លាតមែនតែនគឺស្រៈអីចាបន្ទាប់ពីស្រៈអីគឺត្រឹមត្រូវគឺស្រៈអោចាស្រៈអោហើយគឺចាល្អណាស់គឺស្រៈអៅចាស្រៈអៅស្រៈអៅហើយគឺស្រៈអ៊ំចាឆ្លាតឆ្លាតមែនតែនស្រៈអ៊ំហើយស្រៈអ៊ំចាឆ្លាតណាស់ស្រៈអ៊ំសំទោសស្រៈអ៊ំហើយគឺស្រៈអ្វីកូនចាល្អមែនតែនគឺស្រៈស្រៈអ៊ំចាជាគុតគុនអានក៏គ្នាមើលអានមើលស្រៈអៃស្រៈអោស្រៈអៅស្រៈអ៊ំស្រៈអ៊ំស្រៈអាំចាឆ្លាតឆ្លាតណាស់ចាអញ្ចឹងបន្ទាប់ទៅទៀតគឺស្រៈអវ័យកូនបន្ទាប់ពីស្រៈអាំនេះគឺស្រៈអីចាល្អណាស់គឺស្រៈអះចាស្រៈអះណោះចាស្រៈអះហើយស្រៈអីទៀតកូនស្រៈអោចាចាពិតជាឆ្លាតណាស់គឺស្រៈអោស្រៈអោហើយស្រៈចាស្រៈអេសចាគឺស្រៈស្រៈអេសស្រៈអេសហើយគឺស្រៈចាឆ្លាតឆ្លាតណាស់ចាត្រឹមត្រូវហើយគឺស្រៈស្រៈអោចាអញ្ចឹងតាអានទាំងអស់គ្នាជាមួយអ្នកគ្រូស្រៈអៃចាស្រៈអោស្រៈអៅស្រៈអ៊ំស្រៈអ៊ំស្រៈអាំស្រៈអះស្រៈអោស្រៈអេសស្រៈអោចាចេះកូនកូនអានម្ដងទៀតជាមួយអ្នកគ្រូហើយអ្នកគ្រូនឹងឲ្យកូនកូនអានឲ្យអ្នកគ្រូស្ដាប់ពីម្ដងណាចាស្រៈអៃស្រៈអោស្រៈអៅស្រៈអ៊ំស្រៈអ៊ំស្រៈអាំស្រៈអះស្រៈអោស្រៈអេស្រៈអោចាតោះឥឡូវកូនកូនទាំងអស់គ្នាអានឲ្យអ្នកគ្រូក៏ដូចជាលោកប៉ានិមៈស្ដាប់ឮៗខ្លាំងៗទាំងអស់គ្នាណាតោះអ្នកគ្រូអ្នកចង្អុលកូនអ្នកអានណាចាប់ដើមចាចាល្អណាស់ចាសុំម្ដងទៀតចាអរគុណពិតជាឆ្លាតឆ្លាតមែនតើចាត្រឹមត្រូវហើយគឺ
អានបានច្បាស់ល្អមែនទែនចាអញ្ចឹងថ្ងៃនេះអ្នកគ្រូមានមេរៀនថ្មីមកបង្រៀនកូនណាចាមានមេរៀនថ្មីមកបង្រៀនកូនប៉ុន្តែមុននឹងចូលដល់មេរៀនថ្មីអ្នកគ្រូសុំសួរសិនតើពីស្រៈអៃដល់ស្រៈអស់នេះទាំងអស់មានប្រមាណស្រៈដែរកូនមានប្រមាណដែរចាល្អមែនតែនគឺត្រឹមត្រូវហើយមាន10តួចាគឺមានចំនួន10តួចាពីស្រៈអៃដល់ស្រៈអស់នេះគឺមាន10តួចាអញ្ចឹងថ្ងៃនេះអ្នកគ្រូមានមេរៀនថ្មីមកបង្រៀនកូនគឺមេរៀនទី6ណាចាស្រៈនិស្ស័យខ្មែរ10តួតចប់ចាអញ្ចឹងស្រៈនិស្ស័យខ្មែរ10តួតចប់តាមានស្រៈអ្វីខ្លះកូនមិញនឹងចាគឺមាននេះមកហើយគឺមានស្រៈអ្វីខ្លះកូនចាអញ្ចឹងយើងអត់តន់អាននេះតោះមើលចំណងជើងហើយចាំអានតាមអ្នកគ្រូទាំងអស់គ្នាសិនណាចាហើយចាំយើងអានពីស្រៈនិស្ស័យខាងក្រោមនេះចាតោះអញ្ចឹងថ្ងៃនេះអ្នកគ្រូមានមេរៀនថ្មីមកបង្រៀនគឺមេរៀនទី6ណាគឺស្រៈនិស្ស័យខ្មែរ10តួតចប់ចាអញ្ចឹងកូនៗទាំងអស់គ្នាអានតាមអ្នកគ្រូណាមេរៀនទី6ចាស្រៈនិស្ស័យខ្មែរ10តួតចប់ចាំម្ដងទៀតមេរៀនទី6ស្រៈនិស្ស័យខ្មែរ10តួតចប់ចាអញ្ចឹងកូនកូនអានឲ្យអ្នកគ្រូស្ដាប់ពីម្ដងចាល្អណាស់ឆ្លាតមែនទែនចានេះគឺស្រៈចាតែមិនទាន់គ្រប់ចំនួនទាំង10តួទេណាចានេះមកហើយគ្រប់ណាចាអញ្ចឹងគ្រប់ចំនួនទាំង10តួហើយអញ្ចឹងអ្នកគ្រូសូមជម្រាបជូនកូនកូនទាំងអស់គ្នាចានៅក្នុងមេរៀននេះគឺអ្នកគ្រូមានបំណងឲ្យកូនស្គាល់និងចេះអានពីស្រៈនិស្ស័យខ្មែរទាំង10តួបន្ថែមទៀតចាអញ្ចឹងកាលពីម៉ោងមុនគឺយើងបានសិក្សារួចមកហើយចំនួន13តួចាជាស្រៈនិស្ស័យខ្មែរដំបងចាគឺពីមានពីស្រៈអាដល់ស្រៈអែចាអញ្ចឹងថ្ងៃនេះគឺពីស្រៈអៃដល់ស្រៈអស់ចំនួន10តួទៀតចាអញ្ចឹងនៅក្នុងមេរៀននេះគឺមានបទបំណងឲ្យកូនស្គាល់ពីស្រៈនីមួយនីមួយទាំង10តួចាឲ្យកូនចេះអានស្រៈនីមួយនីមួយទាំង10តួចាឲ្យកាន់តែល្អនឹងបានច្បាស់ចាឲ្យស្គាល់និងចេះអានកាន់តែច្បាស់ល្អចាអញ្ចឹងតោះកុំឲ្យខាតពេលនាំគ្នាអានណាចាអានដល់ទាំងអស់គ្នាជាមួយអ្នកគ្រូម្ដងទៀតចាមុននេះយើងអានហើយឥឡូវយើងអានទៀតចាដើម្បីឲ្យកាន់តែច្បាស់ល្អនិងចងចាំល្អតាស្រៈអៃស្រៈអោស្រៈអៅស្រៈអ៊ំស្រៈអ៊ំស្រៈអាំស្រៈអះស្រៈអោស្រៈអេស្រៈអោចាម្ដងទៀតស្រៈអៃស្រៈអោស្រៈអៅ
ស្រអំស្រអំស្រអំស្រអះស្រអស្រអេស្រអោចាអញ្ចឹងកូនកូនអានឲ្យអ្នកគ្រូស្ដាប់ឲ្យលឺលឺច្បាស់ច្បាស់ក៏ដូចជាឲ្យលោកប៉ាអ្នកម៉ាក់ស្ដាប់ដូចគ្នាដែរណាចាចាប់ផ្ដើមចាល្អណាស់សុំម្ដងទៀតចាល្អណាស់ឆ្លាតឆ្លាតមែនទែនអានបានច្បាស់ច្បាស់ត្រឹមត្រូវគ្រប់គ្នាតែម្ដងនោះមានន័យថាកូនស្គាល់ពីស្រៈនិស័យខ្មែរទាំង10តួនេះច្បាស់ដែលអានបានយ៉ាងច្បាស់គ្រប់តួតែម្ដងចាអញ្ចឹងបន្តមកទៀតគឺអ្នកគ្រូមានកិច្ចការឲ្យកូនសរសេរណាចាឲ្យកូនធ្វើចាអញ្ចឹងមុននឹងកូនធ្វើនោះគឺកូនត្រូវស្ដាប់អ្នកគ្រូសិនកូនស្ដាប់សិនណាចានៅក្នុងផ្ទាំងនេះគឺឲ្យកូនហ្វឹកហាត់អាននិងសរសេរស្រៈនិស័យខាងក្រោមចាអញ្ចឹងចាំអានតាមអ្នកគ្រូទាំងអស់គ្នាណាចាចូលកូនហ្វឹកហាត់អាននិងសរសេរស្រៈនិស័យខាងក្រោមចាម្ដងទៀតចូលកូនហ្វឹកហាត់អាននិងសរសេរស្រៈនិស័យខាងក្រោមចាអញ្ចឹងនៅចំណុចនេះគឺឲ្យកូនអានណាអានហើយឲ្យកូនសរសេរចាអញ្ចឹងតើឥឡូវកូនកូនទាំងអស់គ្នាអានអានហើយចាំសរសេរណាចាអានមកចាចាល្អណាស់ត្រឹមត្រូវណាអញ្ចឹងកូនអានហើយគឺកូនចាប់ដើមសរសេរមកចាសរសេរនេះស្រៈអៃស្រៈអោស្រៈអៅស្រៈអ៊ំស្រៈអ៊ំស្រៈអាំស្រៈអះនេះនៅលើចំណុចចុចចុចនេះណាដែលជាខ្សែបន្ទាត់នេះចុចចុចនេះគឺសរសេរ2ដងណាមានន័យថា2ជួរណានៅជួរទី1នេះកូនសរសេរអញ្ចឹងហើយឲ្យដល់ស្រៈអះនឹងមកចាបន្ទាប់មកទៀតគឺជួរទី2កូនសរសេរដូចគ្នាអញ្ចឹងដែរចាអញ្ចឹងជួរខាងក្រោមក៏ដូចគ្នាដែរមានស្រៈអស់ស្រៈអេសស្រៈអស់អញ្ចឹងមាន2ជួរដូចគ្នាណាជួរទី1និងជួរទី2អញ្ចឹងក្នុងស្រៈមួយជួរនេះគឺកូនសរសេរចំនួន2ដងចានេះខ្សែបន្ទាត់ទី1សរសេរម្ដងចប់អញ្ចឹងខ្សែបន្ទាត់មួយហើយចូលខ្សែបន្ទាត់មួយទៀតចាអញ្ចឹងខាងក្រោមក៏ដូចគ្នាដែរណាចាបន្ទាប់មកទៀតអ្នកគ្រូឲ្យកូនចាបំពេញស្រៈចាឲ្យកូនបំពេញស្រៈណាបំពេញស្រៈនិស័យដែលបាត់នៅក្នុងប្រអប់អញ្ចឹងកូនមើលប្រអប់នេះដែលអ្នកគ្រូបានបង្ហាញកូននេះណាចាមើលក្នុងប្រអប់នេះគឺមានស្រៈដែលបាត់អញ្ចឹងស្រៈណាដែលកូននេះកន្លែងចន្លោះនេះមានន័យថាឲ្យកូនត្រូវបំពេញស្រៈដែលបាត់ចាអញ្ចឹងមុននឹងធ្វើនឹងគឺកូនអានជាមួយអ្នកគ្រូសិនចាចាំអានតាមអ្នកគ្រូទាំងអស់គ្នាណាចូលកូនបំពេញស្រៈនិស័យ
ដែលបាត់ក្នុងប្រអប់ចាម្ដងទៀតចូលកូនបំពេញស្រៈនិស័យក្នុងសំទោសស្រៈនិស័យដែលបាត់ក្នុងប្រអប់ចាអញ្ចឹងនៅក្នុងប្រអប់នេះគឺមានស្រៈនិស័យដែលបាត់ចាអញ្ចឹងនេះគឺស្រៈអ្វីកូនចាត្រឹមត្រូវហើយគឺស្រៈអោអញ្ចឹងកន្លែងដែលបាត់នៅខាងមុខស្រៈអោគឺជាស្រៈអ្វីកូនជួយបំពេញមកណាបំពេញស្រៈដែលបាត់ចាអញ្ចឹងបន្ទាប់ពីស្រៈអោគឺកន្លែងនេះចិតមានន័យថាស្រៈនឹងវាបាត់អញ្ចឹងបាត់ហើយអញ្ចឹងគឺត្រូវការឲ្យកូនដាក់បំពេញវាវិញកុំឲ្យបាត់ណាចាយល់ទេកូនចាឆ្លាតណាស់ពិតជាយល់ណាហើយអាចធ្វើបានយ៉ាងល្អទៀតផងចាអញ្ចឹងកន្លែងចិតនេះគឺឲ្យកូនបំពេញស្រៈនិស័យដែលបាត់ចាកន្លែងនេះណាមិនមែនឲ្យកូនសរសេរតាមទេចាសូមស្ដាប់ឲ្យច្បាស់គឺមិនមែនឲ្យកូនសរសេរតាមស្រៈដែលមាននៅក្នុងប្រអប់នេះទេគឺឲ្យកូនបំពេញស្រៈដែលបាត់នៅក្នុងប្រអប់ចាអញ្ចឹងកន្លែងចិតនេះគឺមានន័យថាជាស្រៈដែលបាត់អញ្ចឹងកូនសរសេរមកស្រៈដែលបាត់ស្រៈដែលបាត់នឹងគឺជាស្រៈអវ័យចាកូនយកមកសរសេរដាក់នៅត្រង់នឹងមកចាបន្ទាប់មកគឺស្រៈអោអញ្ចឹងបន្ទាប់ពីស្រៈអោគឺស្រៈអវ័យចាកូនសរសេរមកកន្លែងចន្លោះនឹងចានេះដូចគ្នាណាចាដូចគ្នាចាអញ្ចឹងកិច្ចការមុននេះគឺកូនធ្វើឲ្យបានត្រឹមត្រូវនឹងដល់យកចិត្តទុកដាក់ណាចាអញ្ចឹងអ្នកគ្រូសុំសួររំលឹកកូនឡើងវិញចាមុននេះអ្នកគ្រូបានបង្រៀនកូនពីមេរៀនអវ័យចាគឺមេរៀនទី6ស្រៈនិស័យខ្មែរ10តួចាតចប់ចាអញ្ចឹងស្រៈនិស័យខ្មែរ10តួនឹងមានស្រៈអវ័យខ្លះកូននៅចាំមេចាពិតជាចាំចាមានចាត្រឹមត្រូវហើយគឺមានស្រៈអៃស្រៈអោស្រៈអៅស្រៈអ៊ំស្រៈអ៊ំស្រៈអាំស្រៈអះស្រៈអោស្រៈអេស្រៈអោះចាឆ្លាតមែនទែនឃើញថាចងចាំបានល្អណាអានបានច្បាស់ល្អគ្រប់គ្នាទៀតផងចាអញ្ចឹងតាអានម្ដងទៀតចាមេរៀនទី6ចាស្រៈនិស័យខ្មែរ10តួតចប់ចាមានស្រៈអីខ្លះកូនស្រៈអៃស្រៈអោស្រៈអៅស្រៈអ៊ំស្រៈអ៊ំស្រៈអាំស្រៈអះស្រៈអោស្រៈអេស្រៈអោះចាពូកែណាស់តះដៃអត់មានទេតះដៃចាមានណាមិនថាអត់មានចាអញ្ចឹងកូនយកក្តារឈ្នួនមកចាយកក្តារឈ្នួននឹងហ្វឺតមកសរសេរពីស្រៈដែលយើងបានរៀនជាមួយគ្នាមិញនេះដែលអ្នកគ្រូបានបង្រៀនកូនក៏ដូចជាកូនបានរៀនជាមួយអ្នកគ្រូមិញហ្នឹងមុននេះហ្នឹងណាចាអញ្ចឹងស្រៈទាំង10តួចាស្រៈនិស័យខ្មែរទាំង10តួហ្នឹងគឺមានអ្វីខ្លះកូនសរសេរហើយលើកក្តារឈ្នួនឡើងទៀងទាត់ជាមួយអ្នកគ្រូចាតោះយកក្តារឈ្នួនមកហើយសរសេរណាដាក់ឈ្មោះនឹងហ្វឺតណាកូនចាយកមកសរសេរគ្រប់គ្នាមកចាហើយនៅកូន
ចាហើយហើយលើកដាក់ឈ្មោះឡើងផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូណាចានេះផ្ទៀងផ្ទាត់ជាមួយអ្នកគ្រូត្រឹមត្រូវដែរទេអូហូពិតជាឆ្លាតឆ្លាតកែប្រកែមែនតើចាចង់ចាំបានល្អណាស់សរសេរបានត្រឹមត្រូវគ្រប់គ្នាតែម្ដងតាឥឡូវយើងអានម្ដងទៀតសរសេរហើយយើងអានណាដើម្បីកុំឲ្យភ្លេចចាយើងចេះទាំងសរសេរយើងចេះទាំងអានចាយើងស្គាល់ហើយយើងចេះសរសេរចេះសរសេរហើយគឺយើងចេះអានថែមទៀតដើម្បីឲ្យកាន់តែច្បាស់ចាតោះឥឡូវអានមកស្រៈអៃស្រៈអោស្រៈអៅស្រៈអ៊ំស្រៈអ៊ំស្រៈអាំស្រៈអះស្រៈអោស្រៈអេសស្រៈអោចាល្អណាស់ឆ្លាតមែនទែនចាតែដៃអបអមួយឆ្លាតឆ្លាតណាស់ចាពូកែពូកែមែនទែនណោះចាចាអញ្ចឹងអ្នកគ្រូក៏សូមអរគុណជាចុងក្រោយណាដោយកូនកូនទាំងអស់គ្នាបានយកចិត្តទុកដាក់សហការរៀនជាមួយអ្នកគ្រូយ៉ាងល្អមែនទែនចាព្យាយាមយកចិត្តទុកដាក់មែនទែនហើយចេះអានស្គាល់ស្រៈនឹងចេះសរសេរស្រៈបានល្អគ្រប់គ្រប់គ្នាតែម្ដងអ្នកគ្រូពិតជាសប្បាយរីករាយហើយចុងក្រោយអ្នកគ្រូក៏សូមឲ្យកូនកូនទាំងអស់គ្នាយកចិត្តទុកដាក់ខិតខំរៀនអានរៀនសរសេរបន្ថែមទៀតនៅផ្ទះណាចាហើយស្ដាប់បង្គាប់ប៉ាម៉ាក់និងកំភ្លេចធ្វើអនាម័យឲ្យបានទៀងទាត់គ្រប់ពេលវេលាដើម្បីជៀសផុតពីជំងឺផ្សេងផ្សេងពិសេសគឺជំងឺ COVID-19 ចាអញ្ចឹងជួបគ្នាមកក្រោយណាកូនណាអរគុណច្រើនជម្រាបលា